សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមណែនាំបងប្អូនទាំងអស់គ្នាមកស្គាល់នៅក្តារឆ្លាតវៃទំហំ12អ៊ីនដំណើរការដោយថ្មនាឡិកាមិនចាំបាច់លុបដោយដៃគ្រាន់តែបងប្អូនចុចប៊ូតុង erase ជាការស្រេចមិនត្រូវការធ្វើសរសេរមិនត្រូវការពងលុបមាន2ពណ៌សម្រាប់បងប្អូនជ្រើសរើស Q និង Chuk លក់ជូនបងប្អូនត្រឹមតែ15ដុល្លារ2 free ដឹកជញ្ជូនក្នុងក្រុងភ្នំពេញរញ៉ាប់ឡើងបងប្អូនសូមអរគុណ